ជំរាបសួរអូនចាក្នុងថ្ងៃនេះស្រស់ស្អាតខ្លាំងមែនតើម្នាក់ម្នាក់ណែនាំជួយទទួលស្និកចាបងបងនិយាយអាខ្ញុំលើសសលេងអូខេជំរាបថានិយាយគាត់ឲ្យដល់ខ្លួននេះហ្នឹងហើយហ្នឹងហើយចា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 បងចាតោះ1 2 3ជំរាបសួរអូនចាក្នុងថ្ងៃនេះស្រស់ស្អាតមែនតើចាណែនាំជួយទទួលស្និកជនបន្តិចណាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះហ៊ុនកិច្ចឡាងចាអូនាងខ្ញុំសេងរដ្ឋាចាក្នុងថ្ងៃនេះស្រស់ស្អាតមែនតើជាមួយនឹងការក្រងនៅឈុតសម្លៀកបំពាក់អប្សរាខ្មែរណោះអាចជម្រាបជូនទៅដល់ទស្សនិកជនបានទេជាមួយនឹងចំណាប់អារម្មណ៍ក្នុងថ្ងៃនេះដែលបានចូលរួមថតណាសម្រាប់នាងខ្ញុំផ្ទាល់គឺក្រងនៅឈុតអប្សរានៅសម័យខ្មែរអង្គរនាងខ្ញុំពិតជាមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយខ្លាំងមែនតើដែលនេះជាលើកទី1ដែលនាងខ្ញុំក្រងសម្លៀកបំពាក់បែបនេះដែរហើយខ្ញុំចង់ប្រាប់ថាវារំភើបខ្លាំងអបងចាចាសម្រាប់អូនវិញសម្រាប់នាងខ្ញុំគឺមានអារម្មណ៍ថាប្លែកមែនតើហើយក៏គិតថាខ្លួនឯងអស្ចារ្យដែលអាចបានស្លៀកឈុតអប្សរាទាំងដែលខ្លួនឯងអត់ធ្លាប់រៀនរបាំអប្សរាពីមុនមកហើយក៏ជាឈុតមួយដែលអាចនិយាយបានថាពិសេសខ្លាំងមែនតើហើយជាលើកទី1នៅក្នុងការស្លៀកហើយក៏សុបាយចិត្តខ្លាំងព្រោះក្តីសម័យចង់ស្លៀកជាអប្សរាជាការប៉ុណ្ណាសម្រាប់សិល្បករសិល្បៈការនីជាច្រើននឹងគឺពួកគាត់ភាកច្រើននឹងគឺស្រឡាញ់នៅទម្រង់សិល្បៈបុរាណប៉ុន្តែអ្នកខ្លះនឹងគឺគាត់ផ្នែកខាងទម្រង់សិល្បៈសម័យអញ្ចឹងណាដូចជាពួកបងប្អូនទាំងពីរផ្ទាល់ណាជាបបកញ្ញាទាំងពីរដួងតែម្ដងចាហើយក្នុងនោះផងដែរតាក់ទងទៅនឹងការថតនៅក្នុងថ្ងៃនេះអូនទាំងពីរជួបនឹងការលំបាកអីខ្លះអត់សម្រាប់នាងខ្ញុំគឺងើបតាំងពីម៉ោង5កន្លះបងហើយយើងត្រូវ stand by ដោយសារមនុស្សច្រើនសិល្បករច្រើនអញ្ចឹងអត់ទាន់ដល់វេនយើងថតទេនេះគឺជាការលំបាកមួយរបស់យើងដោយសារយើងងើបតាំងម៉ោង5យើងត្រូវ make up រៀបចំខ្លួនហើយតាំងពីម៉ោង9ព្រឹកផងដែរចុះអូនវិញសម្រាប់ខ្ញុំគឺពិបាកជាមួយនឹងការ take care នៅគ្រឿងដែលយើងកំពុងតែពាក់ហើយទាំងមុខទាំងសពតពេលដែលអង្គុយត្រូវរៀបចំឲ្យសមរម្យកុំឲ្យសពតបាក់ហើយត្រូវថែសក់របស់យើងព្រោះដោយសារមុនយើងធ្វើយើងចំណាយពេលយូរអញ្ចឹងយើងអត់ចង់ឲ្យខូចហើយចំណាយពេលធ្វើម្ដងទៀតចាអរគុណច្រើនអូនហើយចុងក្រោយនេះមានចំណាប់អារម្មណ៍អ្វីចង់ផ្ដាំផ្ញើតារាទស្សនិកជនទេជាពិសេសគឺឲ្យពួកគាត់ទន្ទឹងរង់ចាំចូលទស្សនាទាំងអស់គ្នាដែលកម្មវិធីដែលពួកបងប្អូនថតនេះគឺនឹងធ្វើការបង្ហោះក្នុងពេលឆាប់ៗហើយជាពិសេសទៀតនឹងគឺការថតប្រម៉ូតនេះដែរគឺជាការថតប្រម៉ូតតាក់ទងទៅនឹងការរំលឹកការចងចាំតាក់ទងទៅនឹងការដាក់នៅប្រាសាទអង្គរវត្តចូលទៅក្នុងបេតិកភណ្ឌពិភពលោកខូបលើកទី30ឆ្នាំសម្រាប់នាងខ្ញុំនាងខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចរងចាំទស្សនានៅការចាប់បង្ហាញនៅការរំលឹកទៅដល់ការដាក់ប្រាសាទអង្គរវត្តទៅបេតិកភណ្ឌពិភពលោកដែលគម្រប់ខួប30ឆ្នាំហើយនាងខ្ញុំសង្ឃឹមថាការសម្ដែងរបស់ពួកខ្ញុំក៏បានការគាំទ្រពីពុកម៉ែបងប្អូនផងដែរចា៎សម្រាប់នាងខ្ញុំក៏សូមឲ្យអ្នកទាំងអស់គ្នាចាំតាមដានទស្សនាទាំងអស់គ្នានៅការបង្ហាញពីវប្បធម៌របស់ប្រទេសខ្មែរយើងនាថ្ងៃដែលយើងគម្រប់ខួប30ឆ្នាំនៃការដាក់ប្រាសាទអង្គរវត្តចូលទៅក្នុងបញ្ជីបេតិកភណ្ឌព្រោះពេលហ្នឹងមិនមែនមានត្រឹមតែជាតួអង្គអប្សរាទេគឺមានច្រើនមែនតើតាក់ទងជាមួយនឹងបបទម្រង់សិល្បៈរបស់យើងពីសម័យមហានគរឃើញថាវាអស្ចារ្យខ្លាំងមែនតើដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគាត់តែ2នាក់ហើយនៅមានសិល្បករច្រើនរូបទៀតហើយក៏មានសូសម្ដែងច្រើនមែនតើអញ្ចឹងកុំភ្លេចចាំតាមដានទស្សនាទាំងអស់គ្នាចាអរគុណអូនអរគុណទាំងអស់គ្នាណាចា